ពីប្រគិនព្រះសង្ឃ 600 ដុល្លារហើយបច្ច័យដែលបងថ្លៃទឹកថ្លៃភ្លើងនៅហូលរបស់វត្តហ្នឹងគឺ 500 ដុល្លារហើយបន្ថែមពីលើហ្នឹងបច្ច័យចំនួន 1600 ទៀតគឺបានពីព្រះអង្គប្រគុនព្រះអង្គសានសុជាតសម្រាប់ផ្គត់ផ្គង់គ្រួសារលោកកែមលីដើម្បីជួយដល់ការលំបាកដល់ក្នុងគ្រួសារលោកកែមលីនេះឆ្នេះសូមអរបាយការណ៍ទាំងនេះគឺលោកហេរញ្ញឹកដែលគាត់បានផ្ដល់ឲ្យខ្ញុំដែលតែខ្ញុំបានមកដល់អដាលេដហើយដោយសារបងប្អូនទទ